បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកពីរបៀបបង្កើត Facebook តាមទូរស័ព្ទដៃដើម្បីចែករំលែកដល់បងប្អូនទាំងអស់គ្នាដែលមិនទាន់បងប្អូនខ្លះក៏អត់ទាន់ចេះនៅរបៀបបង្កើត Facebook តាមទូរស័ព្ទដៃពីលេខទូរស័ព្ទនោះហើយបងប្អូនខ្លះក៏ចេះដែរតែបងប្អូនមួយចំនួនក៏អត់ចេះអញ្ចឹងហើយខ្ញុំក៏បានលើកយកពីរបៀបបង្កើត Facebook តាមទូរស័ព្ទដៃដើម្បីមកចែករំលែកបងប្អូនទាំងអស់គ្នាបាទដំបូងយើងចូលទៅកាន់កម្មវិធី Facebook សិនបន្ទាប់មកដល់កន្លែងនេះយើងចូលមកកន្លែងបង្កើត Facebook ថ្មីបានចូលមកទៅមកចុចកន្លែងបន្ទាប់ពេលដែលឃើញលុបទៅយើងបែកចូលទៅ Gmail ទេបងប្អូនចុចខាងក្រោមពណ៌ខៀវកន្លែងនេះឲ្យដាក់ឈ្មោះពេញនេះខ្ញុំដាក់មេនុយខ្មែរឈ្មោះពេញអញ្ចឹងខ្ញុំដាក់ឈ្មោះជាភាសាអង់គ្លេសខ្ញុំដាក់ថាក្តាមដល់ឃ្លាមដាក់ថាក្តាមស្រីផ្សេងចេះនឹងគេត្រូវជាខុសហ្នឹងបងបាទដូចចុចបន្ទាប់មកនេះកន្លែងខែឆ្នាំកំណត់នេះដាក់អីក៏ដាក់ទៅស្រេចបងប្អូនចូលចិត្តខ្ញុំដាក់ចេះ18វិច្ឆិកា1992បាទចុចបន្ទាប់កន្លែងនេះដោយសារតែខ្ញុំអ្នកបង្កើតប្រុសអញ្ចឹងខ្ញុំដាក់ប្រុសទៅបាទចុចបន្ទាប់កន្លែងនេះឲ្យដាក់លេខទូរស័ព្ទអញ្ចឹងបងប្អូនវេលេខទូរស័ព្ទបញ្ចូលមកលេខទូរស័ព្ទដែលបងប្អូនបានចង់បង្កើតដាក់បាទ097 82 75 10គាត់បាទអញ្ចឹងដើម្បីងាយស្រួលក្នុងការsave ទូបាទខ្ញុំចុច copy ទូសិនបាទចុច copy មកចុចដាក់ចុចចម្លងហើយចុចបន្ទាប់មកទៀតក៏ឲ្យដាក់ពាក្យលេខសម្ងាត់អញ្ចឹងខ្ញុំមិនបាច់ដាក់លេខសម្ងាត់ច្រើនខ្ញុំគ្រាន់តែចុចឯងធ្វើលេខសម្ងាត់ហើយ copy លេខទូរស័ព្ទបាញ់ចូលរួចឲ្យចុចបន្ទាប់ទៀតកន្លែងនេះគេឲ្យដាក់ឈ្មោះឥឡូវយើងដាក់ឈ្មោះដោយមានបង្ហោះទំនាក់ទំនងចុចឈ្មោះចុះឈ្មោះតែម្ដងចាំភ្លេចសិនបងប្អូនបាទអញ្ចឹងបងប្អូនធ្វើតាមខ្ញុំដឹងទៅបាន 100% បងកន្លែងទៅនេះដាក់កុំទាន់កន្លែងទៅនេះរក្សាពាក្យសម្ងាត់អញ្ចឹងខ្ញុំអត់ដាក់រក្សាពាក្យសម្ងាត់ទេបាទខ្ញុំចុចកុំទាន់កន្លែងទៅនេះឃើញថា email និងលេខកូដយើងវាដាក់មកឲ្យស្រេចអញ្ចឹងដើម្បីងាយស្រួលថ្ងៃក្រោយយើងឡុកចូលអញ្ចឹងបងប្អូនចុចសញ្ញា power ហើយនឹងសញ្ញាបិទសន្លេងហ្នឹងដើម្បីថតអេក្រង់ទូបានចុចធ្វើខ្ញុំ save អេក្រង់ទូឲ្យដើម្បីធ្វើជា password mail ដើម្បីឡុកចូលថ្ងៃក្រោយបាទចុចយល់ព្រមកន្លែងនេះក៏ឲ្យរងចាំកូដបញ្ជាក់បានអញ្ចឹងបងប្អូនចាំបន្តិចទៅចាំមើលក្រុមហ៊ុន Facebook ផ្ញើសារមកចឹងនៅក្រុមហ៊ុន Facebook បានផ្ញើសារមកឲ្យហើយចឹងវាកន្លែងទៅណាដោយសារតែវា skill លេខកូដដល់ខ្លួនពេកចឹងយើងចុចរំលងខាងលើជាងខាងស្ដាំចុចខាងលើជាងខាងស្ដាំរំលងហ្នឹងធ្វើខ្ញុំ
ជាឡាខ្ញុំចង់ដាក់រូបភាពអញ្ចឹងហើយខ្ញុំក៏ចុចរំលោភឲ្យបងប្អូនមើលតែម្ដងហើយក្រុមនេះវាដាក់ឲ្យបន្ថែមមិត្តភ័ក្តិ5នាក់អញ្ចឹងខ្ញុំអត់បន្ថែមទៅខ្ញុំដាក់ចុចរំលោភលើខាងលើជាងស្ដាំបាទឥឡូវកន្លែងខាងនេះខ្ញុំក៏ចុចខាងឆ្វេងចុចពាក្យរំលោភបាទរំលោភចូលទៅបាទអញ្ចឹងបងប្អូនទាំងអស់គ្នានេះចូលមកដល់ Facebook ហើយឃើញថា Facebook យើងបាញ់មិញក៏បានចឹងបងប្អូនចុចសញ្ញាត្រី3នៅខាងស្ដាំជាខាងលើបាទតែក្រុម Messenger ចុចតែមកដើម្បីចូលទៅមើល account Facebook យើងបាទនេះចុចមួយទៀតចុចទៅកាន់ profile យើងបាទនេះមកដល់ហើយបាទដល់ profile ហើយបាទនេះយើងចុចខាងក្រោមមកពាក្យថាចាប់ផ្ដើមខាងក្រោមជាងឆ្វេងយើងចុចរំលងទៀតចុចរំលងមួយទៀតចុចទៅទាំងអស់បាទចុចរំលងមួយទៀតចុចរំលងមួយទៀតបាទទៀតនេះព័ត៌មានមានមើលព័ត៌មានទល់ខ្លួនរបស់អ្នកបានធ្វើរួចទាំងអស់បាទចុចកាក្រមមក play ដល់ហើយបាទកន្លែងទៅនេះបងប្អូនចង់ដាក់រូបភាពក៏ได้មិនចង់ដាក់ក៏ស្រេចទៅបងប្អូនតខ្ញុំចុចកុំអាលបាទអញ្ចឹងបងប្អូនចុចមួសញ្ញាផ្ទះខាងឆ្វេងជាខាងលើបាទចុចរូបផ្ទះនេះមក play ជាបងប្អូនដាក់ឆាត Messenger បងប្អូនអាចចូលចុចកន្លែងឆាតនេះដើម្បីឲ្យវាទៅតម្លើងឆាតរបស់យើងបាទចុចតម្លើងទៅមកបាទចុច continue ចាំមកសិនទៅសិនដើម្បីឲ្យវា support ទៅកាន់ Messenger បាទនេះចូលមកដល់ Messenger ហើយបាទចុច continue ខាងក្រោមបាទ Facebook យើងក៏បាន log ចូល Messenger បានជោគជ័យបាទអញ្ចឹងការបង្កើត Facebook ដែលខ្ញុំបានលើកដើម្បីមកជម្រាបជូនបងប្អូនក៏បានសូមបញ្ចប់តែប៉ុណ្ណេះបាទសូមអរគុណបាទសូមតាមដាន channel Top Manager របស់ខ្ញុំបាទបងប្អូនណាចង់រៀននៅវិធីបង្កើត Facebook Google បាទ Gmail ហើយនឹងដំឡើងនៅ 3G ផ្សេងៗបាទចុចទៅបងប្អូនចង់បាទសូមអរគុណបាទសូមជម្រាបលាបាទ